ែកអ្នកម្ចាស់សរីប្រាំមានប្រទានតាមអនមានលោកម៉ាយហេស៊ីវនិងអ្នកស្រីចាងរិទ្ធសុខព្រមទាំងបត្រាបត្រីលោកយាយរបស់អ្នកការគុយរូគុយរូលោកខុនសុននិងអ្នកស្រីសរីសុនព្រមទាំងបត្រាបត្រីលោកជេងស៊ីវនិងអ្នកស្រីលេងទូព្រមទាំងបត្រាលោកអេងតូនីម៉ាទីននិងអ្នកស្រីចាន់ថាសុនលោកម៉ៅសុចាន់និងអ្នកស្រីស្រីសុខុននិងបត្រាលោកសុខម៉ៅនិងអ្នកស្រីផៅសវណ្ណកំហល់ព្រមទាំងបត្រាលោកយ៉យកុលគីនិងអ្នកស្រីសៀវលីលីព្រមទាំងបត្រីបត្រាលោកសុខចន្ទីនិងភរិយាព្រមទាំងកូនចៅលោកសុខចន្ទានិងភរិយាព្រមទាំងកូនចៅលោកសុខចន្ទគឺនិងភរិយាព្រមទាំងកូនចៅលោកស្រីសុខចន្ទរឿននិងស្វាមីព្រមទាំងកូនចៅលោកសុខចន្ទាព្រមទាំងកូនចៅលោកសុខពៅនិងភរិយាព្រមទាំងកូនចៅតែទីចិត្តទីឆ្ងាយនោះមកទីគ្នាជាឯកឋានព្រោះទួតតាមកម្មវិធីបុណ្យឡើងហើយអ្នកម្ចាស់សម័យតាមព្រោះដូចជាឆានដល់យកអាត្មាអានសឹងតែវិញណែបើចឹងពីគ្រួសារវិញដល់កម្លាំងគ្រួសារចូលដល់គ្រួសារយកបរិបទមួយណែមូលមកទីគ្នាទួតតាមវិធីបុណ្យនេះឃើញតែច្រើនណាស់មកពីទីចិត្តទីឆ្ងាយតាមដល់ចាំឃើញតលះបងតសុខជាយាមក្នុងកម្មកសលលោកខាងតបញ្ញកម្មនេះដូច្នេះការសំដែងបកទេសនានឹងប្រព្រឹត្តទៅជាតាមសន្ទុះទី1គេហៅថាសន្ទុះបកមើលអនុខែតកម្មក្បាលរេត្រុយវល់ចាំស្ដាប់សន្ទុះទៅចង់ឆ្លើយណាយកណាគាត់ថាលើដំណឹងមកមកចាំទេសនាតាមពីមកមួយអញ្ចឹងម្ល៉េះសន្ទូចម្លើយនឹងឯងច្រើនណាស់ដាក់មកខោញៀមមកសឹងតែចម្លើយហើយហើយអូនប្រែមិនទៅឯងសុំពោច្រើនណាស់យកសុំថាបើកន្លែងណាឆ្លើយទៅពេញទេឲ្យបខែកន្លែងណាកំពុងមកត្រឹមចិត្តកន្លែងណាមិនចេះហើយឆ្លើយដែរឆ្លើយអត់ចេះទេហើយមកដល់ហើយអូនថាមកអត់បានសំដែងមកខំទេសនានេះទៅត្រូវតែចេះទេបងសំនួរដែលខ្ញុំបានថាមានសួរទៅត្រូវតែចេះហើយតែឆ្លើយទេបងគាត់ថាបងនេះក៏គេដំណឹងថាបងចំណងជួយបច្ច័យគួរតាមស្ដានិងឆ្លងនៅប្រព័ន្ធរក្សាអញ្ចឹងគាត់ថាលើកដំណឹងបងនឹងធៀបសំនួរធៀបចំណងមកអត់នៅអត់មួយយ៉ាងទៀតថាបងចង់ក្រោយនេះទោះជាធៀបធ្ងន់ដែរចុះលោកសំណពរថាបើមានជំងឺចង់សួរអីសួរសួរមហាខែវិញហេអាសនុជុំក្រោយណែអាពរជុំក្រោយគឺជាមិនសូវស្រួលប្រមាណទេដល់តែមានអរុបខែសួរមហាខែអញ្ចឹងដូចគេហៅថាទឹកខោឡើងភ្លុំណែហើយបើទឹកខោឡើងភ្លុំហើយមិនសូវ
ុងនេះជាភាសាសាស្ត្រទៅហើយយកប្រើផងថ្ងៃនេះជាភាសាខ្មែរយ៉ាងខ្ចីមកភាសាសាស្ត្រដែរហើយចង់យើងនិយមចូលភាសាបាលីមកប្រើមកចូលភាសាបាលីខាងតាមបាច់ដូចដែរលោកថែសូឆាយអង្គឯកណាមកពុទ្ធាមហាហើយមិនគប់ភាសាបាលីលោកអង្គឈ្មោះតាបញ្ញាណាមកាសូនេះតាមហាផៃព្រាមថាលោកI'm not.
ិនអាចអត់ប្រចាំខ្លួនឡើងបានទេចំពោះបច្ច័យទាំងឡាយខ្លួននឹងចាប់ឃើញថាបច្ច័យនឹងមានគួរណាស់មើលអនុខែបើសិនជាបច្ច័យមានគួរតាបច្ច័យនេះមួយលម្អឈ្មោះថាអ្វីហើយមានសេចក្តីយ៉ាងណាដែរអ្នកសុំថើបអត់ទេតារាផងពុតប្រាមហាម៉ែបច្ច័យទី1ឬជាគ្រឿងអាស្រ័យទី1លម្អបច្ច័យបរៈបានកណ្ដោស្បងស្បៃត្រៃចង្វរសម្លៀកបំពាក់ប្រសិទ្ធជាប្រសងលោកកណ្ដោស្បងស្បៃត្រៃចង្វរមានស្បងផងមានចង្វរផងមានសង្ឃអីផងតែក៏វាទៅខាងព្រះអង្គវិញមានសម្លៀកបំពាក់មានសពុតអាវស្បៃតែតែចិត្តបញ្ចេះដោយកំណាត់ដោយកំណាត់ខាងម្ចាស់សន្តិភាពប្រាថ្នាជ្រាបដល់សេអាយាសមាលោកថេរៈគ្រីនៅក្នុងសេចក្តីនៃពាក្យថាបច្ច័យទី1លោកហៅថាចៃវរៈបច្ច័យចៃវរៈបច្ច័យនេះអនុខែបានលោកទីសេចក្តីរាប់យ៉ាងលម្អិតសង្ឃុំដល់យោគៀនពុទ្ធរស័កក្នុងបានស្ដាប់ថាទី1នឹងឯងគឺគ្រឿងស្លៀកពាក់សម្ដៅដល់គ្រឿងស្លៀកពាក់នេះបើសិនជាបសំខាន់ប្រស្បងឬក៏ជីវសង្ឃិដីជាដើមបើសិនជាយកញាតជាកោះអ្នកគ្រប់គ្រងផ្ទះមានសម្បត្តិសាស្បៃអ្នកខោអានដែលអាចចង្គំជាដើមទៀតលោកហៅថាចៃវរៈបច្ច័យហ្នឹងអញ្ចឹងបច្ច័យទី1នេះគ្រាមនុស្សខែអញ្ចឹងចូលបច្ច័យទី2វិញហៅថាបច្ច័យឯណាហើយវិញឯសូមរតនាវិសាជនីបំពេញតរៈបោពុតប្រាមហាហែបច្ច័យទី2របស់ឈ្មោះតបណ្ណបាទបានតបចំអានរំចំលោកចលៃមហោមហាលោកបាទគ្រប់យ៉ាងតាំងពីឆាផ្សេងលោកខ្លះតាំងពីឆ្នាំភ្លើងតាំងពីឆាតាំងពីស្កោតាំងពីជាតិតាំងពីអានមហាបច្ច័យសំទៀងប្រាមហាហែជ្រាបជ្រាបមនុស្សខែពាក្យថាបច្ច័យទី2នេះបានកបាអបច្ច័យមានន័យថាគ្រឿងអាស្រ័យកាបរិភោគសម្ដៅដល់ចំណាំបណ្ឌបាបាញ់ឥតក្នុងចំណៃត្រីស័កណែអញ្ចឹងអនុខែបានបញ្ជាក់ឲ្យមានដាក់ពីសឡអីខ្លះយោសឡករីសឡបហាសឡអីទាំងឡាយទៅគ្រប់ហូបសកម្មយ៉ាងអនុខែលើមកអញ្ចឹងសឡទាំងអស់នេះនៅជាបបោបបោសបបោមន្តនសន្តិគោអនុបានបត្តិពីលេតនាថំជាអូស្កោកោកាន់ណឹកបញ្ញមយុគផាក់លើភើវត្តមានអង្គសម្ពុអហុកអុយព្រួយត្រៃឆាបហាវទីគរិលំជាតែអន្តរោរុទ្ធសិទ្ធសង្ឃៈបកេយោបកេតចាវិសាឆន្ទានទៅអញ្ចឹងអាចខែចិត្តខែថាខែចិត្តថាហើយលោកបសំនឹងឯងឆានតកម្មលើកើតមិនថាប្រកាសទេយកឲ្យតែប្រកេតណែស្រីរបស់ឲ្យតែបសំឆានកើតយកមានអាចប្រកេតបានទាំងអស់នៅក្នុងពុទ្ធសាសនាបាននិយាយពីព្រះវិល័យវិញលះបងតងតែសាច់តែក្លាយដល់ប្រកាសទេយកនៅតងប្រសាទដល់ប្រកាសទេសាច់ទី1នឹងសាច់គោហើយសាច់ទី2នឹងសាច់ឆ្កែអាយកាយទៅយកញាតណាដឹកឃើញតែក៏សំពោះខ្ញុំដល់អំខ្លះប្រកបឆ្នាំមកខ្លះក៏2ឆ្នាំទុនគាត់ឃើញមានតាប្រភេទសាច់ឆ្កែសោះនៅព្រះបរមចောင်းអត់ទៅកាន់តែធម្មតាណែទៅករីសាច់ឆ្កែជួយមកជុំយក
ណាហើយសួរទៅយកប្រសាទអីយកស្មាតប្រសាទឆ្កែដល់ឆ្កែឆ្កែទៅក៏អស់ទៅហើយអានៅមិនប្រខុសអាត្មាទេនៅអានៅគេប្រពន្ធនឹងតោតោផងនឹងមួយគឺតោដល់សាច់ដល់ប្រការនឹងតែអាត្មានិយាយដល់ព្រោះព្រោះចុះមានសាច់មនុស្សសាច់គូសាច់ឆ្កែសាច់ប្រៃសាច់ឆ្មាដែលបានកំពុងនឹងអានៅគឺប្រពន្ធតោហើយអត់មិនដឹងទៀតយ៉ាងស្ដាប់មកប្រការនោះអាត្មាណាស់តោមួយដើមតោប្រាប់ប្រពន្ធទេហើយយកមានដឹងថាតោមិនដឹងអឺយកដឹងថាតោមិនដឹងអាត្មាពីតោប្រាប់ប្រពន្ធមួយណាអានេះខាងស្ដាប់មកប្រការនោះតោមួយនឹងតោខ្លាំងនៅទេក្នុងនោះយកនឹងអាត្មាពីតោតែមួយនឹងគឺតោច្រឡប់ឆ្នាំនិយាយយ៉ាងអាយពេលណាដែលធ្វើជាឋានមានសអឆាក្ដីសអស្ងោរឡើងលើអាចកត់ឆ្នាំមានសៀវឆ្នាំលើណាទៅយកជាអាទោដាក់ក្នុងចានហើយអាចនិយាយខ្លួនថាព្រះគ្រប់ចូលអាចារ្យនឹងហើយទោះងាប់លើមកដូចពីរដែរមិនបើលើកដល់3ថាដាក់ដល់3ទៅមកទៅជាឆ្នាំជាតែយកមកពីយកឲ្យលោកនេះមានតែដល់អីយកកូនមុតកូនមុតនឹងមកដាក់គ្រូគេអាចនឹងតាមតាមមើលទៅក្នុងឆ្នាំនិយាយអាចជាប់បដ ாய் វិចារអាត្មាទៅដល់មកកន្លែងនឹងខ្លួនដែរគេអាចសាច់ទៅគេអាចសាច់មកយ៉ាងនឹងស្គមទៅក្នុងឆ្នាំណែយកនិយាយដល់ណាយកហើយបើសិនជាមុតមុតមកគេអាត្មាគេក្នុងឆ្នាំនឹងធ្វើឲ្យចប់សពមកគេក្នុងខែអានោះខែមើលស្បែកឆ្អឹងទៀតដាក់ក្នុងឆ្នាំនេះឡើងរងអានបាសិទ្ធិចាំបកេងយូចាំមិនអោយបរិយានេះឲ្យពេលពលាទៅដល់ទឹកផុតអនុខែជួយអនុខែនិចនិចទេប៉ុន្តែចាំសួរទៅទៀតព្រោះតែយកទឹកកំពុងតែឈ្មោះឡាឈ្មោះថាផុតបច្ច័យពូនបច្ច័យពូនឯងឥឡូវមិនដល់បច្ច័យមកពុយណែយកទៀតទៅបានជ្រាបដែរអញ្ចឹងដល់បច្ច័យទី3អនុខែមើលបច្ច័យទី3នោះមិនខានឈ្មោះប្រវត្តិមានសេចក្តីអាណាតាអ្នកសូមឯកសារជានេះតាមសាលាចំណប់ឆ្នាំលោកបាត់ឆាំងទៅដាក់ការស្វាមហាថៃបន្តផងតេតរៈកោវិតព្រះមហាថៃតាមម្ចាស់បច្ច័យទី3នោះឲ្យឈ្មោះតាមសាណាសណៈទេបានកតោកតបានកតោសាលាបានកតោព្រះបានកតោអាសាអញ្ញាអសបានកតោឡាកំកាត់បានទីអាបីក្នុងមានក្នុងក្នុងកលាស់ហើយបានទាំងអស់ឲ្យតាមកលាយការជឿទីដែលជឿអុយមានឈើបានសម្រាប់បានមានកទេមានខ្នើយមានមុំមានខួយមានមុខមានកម្រាទាំងអស់ទាំងឯងសិតទៅលោកចាស់ពុជាសេនាមនៈខ្ញុំទាំងអស់មហាអាចារ្យសុទីប្រាប់មហាថាជឿសាធុវត្ថុថែគ្រៀបអំពីអបច្ច័យទី4នឹងមានន័យថាបច្ច័យទី3នឹងមានន័យថាសេនាសនៈបច្ច័យសំដៅដល់ទីនេះទីអង្គុយកន្លែងណាដែលគេបានអង្គុយបានហៅថាសេនាសនៈបច្ច័យណាហើយសេនាសនៈបច្ច័យនេះវាមានរហូតដល់4យ៉ាងមានវិហារសេនាសនៈជាដើមដូចជាយើងមានកំពុងតែឃើញដល់បញ្ញាធម៌ជាស្ដែងថានៅលើវត្តសវណ្ណរិទ្ធ
រតនៈគ្រប់ក្រុមនេះបានកសាងនូវសមត្ថភាពផ្សេងផ្សេងដែលតាំងពីដើមរហូតដល់បច្ចុប្បន្នហើយឥឡូវនេះថ្មីថ្មីយើងមានអ្នកដែលជឿមកពីក្រៅប្រទេសផងទៅក្នុងប្រទេសផងបានកសាងនូវប្រព័ន្ធទឹកស្អាតប្រទេសដែលយើងឃើញតកសាងបន្តបន្តទៀតហើយដើម្បីជាសេចក្តីត្រូវការនិងសេចក្តីសុខរបស់ប្រសងដែលគូទៅក្នុងពុទ្ធសាសនាជាពិសេសប្រសងនៅលើវត្តក្នុងសិវានគរារតនៈក្នុងប្រទេសដែលអញ្ចឹងទេអនុខែសម្បត្តិផ្សេងផ្សេងដែលយើងមានបានកសាងគឺសុទ្ធសឹងតែជាការកសាងដើម្បីទ្រព្យសម្បត្តិខ្ញុំបានមកប្រសងអតានគូរៀនសូត្រដែលមានរបស់ការបានរឹងល្អអរគុណព្រះអង្គស្អាតនេះយើងមានបានកសាងហើយបានបីសេចក្តីសុខរបស់ពិភពសកលដែរណាអញ្ចឹងអនុខែតរបច្ច័យទី3ចំសពរបស់ជុំបច្ច័យទី4យើងមានចំបច្ច័យទី3វាយ៉ាងសួរអត់ចំបច្ច័យទី4អាត្មាសួរវាយ៉ាងមានន័យខ្លាំងមើលអនុខែបច្ច័យចុងក្រោយដែលហៅថាបច្ច័យទី4នោះបពុតបរមគ្រូនៃយើងក៏ហៅថាបច្ច័យនេះឈ្មោះអីដែរហើយមានសេចក្តីយថាអនិសោអនន្តលេមន្តបំលៃតារាគោពុទ្ធប្រាំមហាអាយជាម្ចាស់ដល់ចម្រើនបច្ច័យទី4ក៏ឲ្យឈ្មោះតកលេនដល់ពេលសច្ចៈបច្ច័យគឺនេះដល់ពេលសច្ចៈបច្ច័យនោះបានទទួលនាមកាយរូបដែលមាននាមកាយរូបមានតាំងពីតាំងសុខាបានបានកាសទិញសំរៃតាំងពីឆែមពេលណាស់ណាស់ណាស់ចាណាស់អបអរហើយដល់បច្ច័យគលានពេលស្ញាក់មួយទៀតបានទទួលគ្រឿងកាយរូបបានទទួលតាមតង្កូវតាមពីតាមបែបតាមបារាំងតាមអង្គលថាជប៉ុនតាមបីកដៅតាមឆ្នាំខ្មែរមានតាមពីកាយស្រីស្រីស្រីកបាត់កបយ៉ាងឆ្នាំតាមហោឆ្នាំជំហរហោឆ្នាំប្រាំហោឆ្នាំចប់ហោឆ្នាំបារាំងតាមកបាត់កបយ៉ាងចាំដល់អស់ទេហើយទាំងសំតែជាវិកលដល់ពេលសច្ចៈបច្ច័យអូនជាលេដល់ពេលសច្ចៈបច្ច័យយើងមានប្រភេទមើលអស់មើលឆ្នាំណាមានប្រឡេមើលឆ្នាំណាអស់ឆ្នាំណាតាបានសៃដាក់មកកុំមកតតទៅឆ្នាំស្អីនោះហើយឆ្នាំនេះសៃដាក់មកនេះឆ្នាំបាទឆ្នាំលេរៀលេមកតតនឹងប្រកាសប្រកាសមកដល់ឆ្នាំវិញនោះឈើទឹកលាបដល់ដល់បារាឈឺបាបាណាដៅជួបាបារាគុនបារាបារាដល់អង្គអត់មានតែស្វែងមកហើយយ៉ាងបបាណាគេជួយជួយគាត់ហើយបាយាគេរៀនតែពេលវិជ្ជាគេទៅជាស្រាប់ហើយមើលអង្គពេលវិជ្ជាណាមានដីលៃវិជ្ជាណាមានប៉ះពោះសុខភាពហុញក៏គេមើលអង្គទៅប៉ះវិជ្ជាតែមកអូប៉ះតែមកអូកែមកមកវត្តហេតុមកយ៉ាងមកអរព្រៃសំណាក់ច្រើនណាស់លោកនេះអាទៅគ្នាដល់ទៅខែឆែកមិនទៅខ្លួនមានខ្លាប់មានច្រឡំមែនអាគុតវាទៅជាអីអាគុតស្ការពេលដាក់មកឯងមកមានលោកតាមិនទៅគាត់ទៅលោកតាមិនគាត់ឆាប់ទៅបាត់ទៅទៅគាត់ទៅចាប់មកមានមើលផងណាបាទមានមើលផងចាប់ទៅលើទៅជាមានប្រមាណប៉ុណ្ណឹងទៅសំប្រាប់អាហាឯងជ្រាបសាធុអរុខែ3នៅក្នុងសេចក្តី
េអាត្មាមានលោកបងដល់លោកមកកេះទៅមិនសូវពូឬមិនសូវជាប្រហោងពូប្រមាណឯងហើយបើសិនជាកេះទៅរៀងពូចេញមកបន្តិចបន្តិចណាទៅមិនសូវស្រួលណែអញ្ចឹងអាមកអារោគខែនឹងឯងតាមយកញាតិទាំងអស់គ្នាថាប្រគេត្រុតឲ្យមើលផងត្រុតណាពេលសេចក្ដីបើកម្លាំងត្រុតណាអាការសាហាវអាត្មាមានតែស្រាតែបាយយើងខាណែអញ្ចឹងទេអារោគខែបានឆ្លើយអំពីបច្ច័យទី4របស់ខាងថាគលៀនទៅពេលសេចក្ដីបច្ច័យគលៀនទៅពេលសេចក្ដីបច្ច័យនេះសំដៅដល់ក្នុងកែរោគនិងពេលសេចក្ដីផ្សេងសម្រាប់ប្រើប្រាស់របស់សពសត្វទាំងអស់ណែតាំងពីទឹកសម្រាប់ប្រើប្រាស់ផងតាំងពីពេលសេចក្ដីផងតាំងពីគ្រឿងសម្រាប់កែកោនៅជីវិតរបស់យើងឲ្យប្រព្រឹត្តទៅដោយល្អផងសម្ដៅដល់ឆ្នាំកែរោគណែដោយអនុខែបានបញ្ជាក់បាញ់នឹងយើងមានឆ្នាំប៉ាអាសេតផលស្រោបាញ់ទីអីជាដើមដាក់ក្នុងដាក់ហ្នឹងនោះណាណែអានេះគឺជាកលៀនទៅពេទ្យបច្ច័យមើលអនុខែសូមមកសំពោទៀតថាប៉ាប្រព័ន្ធទឹកស្អាតដែលយើងបានធ្វើប្រគេនប្រសងនៅលើវត្តនោះផងណែតែចាក់ចូលទៅក្នុងបច្ច័យមួយណាដែរអ្នកសូមអរគុណលោកហើយផងនៃបរៈមកពុទ្ធាមហាអាយជាម្ចាស់បច្ច័យអនុញ្ញាតដែរកំពុងតែកសាងនៅក្នុងដាក់នៅក្នុងពេលហ្នឹងចូលបច្ច័យទៅយកចូលបច្ច័យចែកកលាចែកផ្លែចែកផ្លែផងនៃបរៈមកពុទ្ធាមហា